នាឱកាសទិវាសុខភាពពិភពលោកថ្ងៃទី7មេសាអង្គការសុខភាពពិភពលោក OMS បានបើកយុទ្ធនាការជំរុញឲ្យអាជ្ញាធរនិងបំផុសបំផុលដល់បណ្ដាជនគ្រប់រូបឲ្យបានយល់ដឹងអំពីការគំរាមកំហែងសុខភាពនៅតាមទីក្រុងពីព្រោះថាជាងពាក់កណ្ដាលនៃប្រជាជននៅលើពិភពលោករស់នៅតាមទីក្រុងនិងទីប្រជុំជនហើយចំនួននេះនឹងកើនឡើងជាលំដាប់ក្នុងរយៈពេល30ឆ្នាំខាងមុខនេះអង្គការសុខភាពពិភពលោកបានបង្ហាញពីភាពបន្ទាន់ក្នុងការគិតគូរសុខភាពសាធារណៈរបស់អ្នកក្រុងដែលត្រូវប្រឈមមុខនឹងផលប៉ះពាល់ផ្នែកសុខភាព3ប្រភេទធំៗមានជាអាចជំងឺឆ្លងរាតត្បាតសម្រាប់សង្កាត់ក្រីក្រគ្មានទឹកស្អាតប្រើប្រាស់ជំងឺមិនឆ្លងជំងឺទឹកនោមផ្អែមជំងឺមហារីកនិងជំងឺបេះដូងក៏ដូចជាជំងឺផ្លូវដង្ហើមនិងគ្រោះថ្នាក់ទី3គឺគ្រោះថ្នាក់ចរាចរណ៍ជីវិតទំនើបភាពជឿនលឿននិងបរិស្ថានមិនបរិសុទ្ធបង្កគ្រោះថ្នាក់យ៉ាងច្រើនណាស់ដល់សុខភាពជាពិសេសអ្នកក្រុងក្រីក្រមិនដូចជាអ្នកក្រីក្រដែលរស់នៅតាមជនបទដែលមានខ្យល់អាកាសបរិសុទ្ធនោះទេដូច្នេះគេតម្រូវឲ្យមានការយុទ្ធយកចិត្តទុកដាក់យ៉ាងខ្លាំងអំពីសំណាក់អាជ្ញាធរផងនិងទម្លាប់រស់នៅស្អាតរបស់ប្រជាជនខ្លួនឯងផងដោយហេតុថាកម្ពុជាក៏បានទទួលរងផលវិបាកដូចជាការកត់សម្គាល់របស់អង្គការសុខភាពពិភពលោក OMS នោះដែរតាំងពីថ្ងៃទី3មេសាមកនាយកដ្ឋានការពារសុខភាពរបស់ក្រសួងសុខាភិបាលបានធ្វើការជាមួយនឹងសាលាក្រុងភ្នំពេញនិងក្រសួងបរិស្ថានដើម្បីផ្ដល់ចំណេះដឹងនិងបំផុសបំផុលដល់បណ្ដាជនខ្មែរនៅទីក្រុងភ្នំពេញឲ្យបានយល់ពីផលប៉ះពាល់នៃបរិយាកាសនៅក្នុងក្រុងចំពោះសុខភាពក្រោមប្រធានបទថាលើកកម្ពស់ការរស់នៅប្រកបដោយសុខុមាលភាពជំរាបសួរលោកស្រីវិជ្ជាបណ្ឌិតដើម្បីឆ្លើយតបឲ្យស្របទៅនឹងប្រធានបទនៃទិវាសុខភាពពិភពលោកតើក្រសួងសុខាភិបាលបានចាត់វិធានការយ៉ាងណាខ្លះដែរទៅចា៎យ៉ានៅក្នុងទីក្រុងភ្នំពេញយើងគឺយើងប្រជុំគ្នាដើម្បីអប់រំប្រជាជនឲ្យធ្វើការហាត់ប្រាណណាហើយមួយទៀតគឺសុំដូចថាឲ្យយើងមានផ្លូវមួយទៅនេក្នុងមួយខែអីចឹងឲ្យសុំផ្លូវមួយកន្លែងណាមួយទៅនេចឹងដើម្បីយើងធ្វើការជិះកង់កុំឲ្យមានរថយន្តបើកបរកុំឲ្យអីចឹងណាចាហើយយើងចាប់ផ្ដើមអនុវត្តពីត្រឹមណាទៅដែរឬក៏យើងមិនទាន់ទេនឹងយើងសុំចាប់ផ្ដើមយើងនឹងគិតគូរចាយកសុំផ្លូវណាមួយដែលមិនមែនជាផ្លូវធំគឺផ្លូវល្មមហ្នឹងដើម្បីយើងទុកសុំឲ្យប្រជាជនដើរឬក៏ជិះកង់ចឹងកុំឲ្យមានរថយន្តជិះចាហើយគម្រោងហ្នឹងគឺយើងរៀបចំតែជាមួយនឹងទីក្រុងភ្នំពេញទេមិនបានរៀបចំជាមួយនឹងទីក្រុងផ្សេងផ្សេងនៅតាមខេត្តទេចាយើងយកទីក្រុងភ្នំពេញជាទីក្រុងគម្រោងសិនចាដើម្បីយើងអនុវត្តទៅបានទៀតព្រោះដើម្បីយើងធ្វើម៉េចឲ្យប្រជាជនយល់ដឹងបានច្បាស់ដើម្បីកាត់បន្ថយនៅជំងឺផ្សេងផ្សេងដូចជាជំងឺមិនឆ្លងដូចចាអ្នកនៅតាមទីក្រុងភ្នំពេញអ្នកណាដែលងាយនឹងរងគ្រោះជាងគេនៅពីឥទ្ធិពលនៃទីក្រុងនេះចាគឺយុវវ័យចាពិសេសគឺយុវវ័យដែលមានអាយុពី18ឆ្នាំទៅ25ឆ្នាំហ្នឹងចាក្នុងហ្នឹងដែលធ្វើចំពោះគ្រោះដែលធ្ងន់ជាងគេដែលយើងប្រទះឃើញគឺគ្រោះថ្នាក់ចរាចរណ៍ចាដែលធ្វើឲ្យមានការស្លាប់ច្រើនដូច្នេះយើងចង់ផុសឲ្យយុវជនយើងយល់ដឹងពីច្បាប់ចរាចរណ៍ព្រមមិញនាំគាត់ឲ្យគាត់ចូលដឹងទៅពាក់មួកសុវត្ថិភាពធ្វើដំណើរឲ្យគ្រប់ច្បាប់ចរាចរណ៍អញ្ចឹងណាចាចាអំបញ្ញមិញលោកស្រីបានមានប្រសាសន៍អំពីថាមានជំងឺមិនឆ្លងដូចជាផលវិបាកនៃទីក្រុងចាតើមានជំងឺអ្វីខ្លះទៅចាជំងឺទឹកនោមផ្អែមជំងឺលើសឈាមណាហើយជំងឺមហារីកមួយចំនួនណាដោយសារ
បរិស្ថានមិនស្អាតតើលោកស្រីមានបានចាប់អារម្មណ៍សង្កេតឃើញទេថាជំងឺហឺតជំងឺដែលតាក់ទងនឹងផ្លូវដង្ហើមនោះមានកើតកាន់តែច្រើនឡើងនៅក្នុងប្រទេសកម្ពុជាជាពិសេសនៅទីក្រុងភ្នំពេញចាចាយើងសង្កេតឃើញគឺភាគច្រើនមានជំងឺផ្លូវដង្ហើមចាដូច្នេះបានជាយើងបំផុសប្រជាជនឲ្យយល់ដឹងក្នុងការកាត់បន្ថយនៅការប្រើប្រាស់ចាផ្សែងក្នុងផ្ទះក៏ដូចជាក្រៅផ្ទះចាការបំពេញបរិស្ថានទីក្រុងយើងចង់ឲ្យថាទីក្រុងពណ៌បៃតងអញ្ចឹងទីក្រុងបៃតងអញ្ចឹងយើងគួរមកឲ្យបំបត្តិទៅការបំពេញផ្សែងនៅតាមយានយន្តតាមអីអញ្ចឹងហើយមួយទៀតចង់ឲ្យប្រជាជននឹងយល់ដឹងពីការកាត់បន្ថយការជក់បារីការបរិភពស្រាអញ្ចឹងណាចាចាគាត់យល់ដឹងអញ្ចឹងតែដើម្បីជួយឲ្យប្រជាជននឹងមានសុខភាពល្អទៅថ្ងៃអនាគតចាចានៅភ្នំពេញក៏មានបំរាមហាមឃាត់នៅថានៅតាមទីសាធារណៈគឺមិនឲ្យជក់បារីទេអានឹងក៏យើងមានអនុវត្តដែរមិនអញ្ចឹងចាចាយើងមានកន្លែងដូចថាយើងមិនទាន់បានធ្វើទីសាធារណៈឡើយទេចាយើងគ្រាន់តែយើងសំណូមពរនៅកន្លែងសត្វដូចជាស្ថាប័នប្រាប់អញ្ចឹងគឺសូមឲ្យមានកន្លែងជក់បារីដូចថាមានកំណត់ចឹងមិនឲ្យជក់តពីតពីគឺឲ្យមានកន្លែងមួយសម្រាប់ឲ្យអ្នកជក់អញ្ចឹងទៅកុំឲ្យជក់ពីវាលកាសកាលអញ្ចឹងហើយយើងពិសេសគឺនៅខាងផ្នែកសុខាភិបាលហ្នឹងគឺយើងកាត់បន្ថយសូមឲ្យគាត់កុំជក់ប្រើប្រាស់បារីនៅក្នុងកន្លែងទីការតាមទីពេទ្យតែតាមស្ថាប័នផ្សេងផ្សេងទៀតក៏ចឹងដែរគឺយើងរួមសហការគ្នាធ្វើម៉េចកាត់បន្ថយការជក់បារីនៅកន្លែងធ្វើការមុនដំបូងចាចាតាមរេស្តូរ៉ង់មួយចំនួនចឹងសូមឲ្យមានកន្លែងជក់បារីផ្សេងពីធ្វើមានកន្ទុកមួយសម្រាប់ជក់បារីផ្សេងចឹងណាចាចាចុះបញ្ហាចំណីអាហារវិញលោកស្រីចាព្រោះតាមរយៈការសិក្សាជ្រៅជ្រាវបានបង្ហាញថានៅតាមប្រទេសក្រីក្រនិងកំពុងអភិវឌ្ឍរបបអាហាររបស់អ្នកក្រុងមិនល្អសោះទាំងនេះគឺដោយសារតែកត្តាការងារផងកត្តាពេលវេលាផងនិងភាពសម្បូរបែបរបស់អ្នកខ្លះផងតែចំណុចនេះក្រសួងសុខាភិបាលចាប់អារម្មណ៍យ៉ាងណាដែរចាយើងកំពុងលើកឡើងដែរនៅពេលបុណ្យទិវានេះចាធ្វើម៉េចឲ្យប្រជាពលរដ្ឋយល់ដឹងពីរបៀបរបបអាហារដែលយើងត្រូវបរិភោគហ្នឹងតែយើងត្រូវជ្រើសរើសរបបអាហារណាមិនឲ្យប៉ះពាល់ដល់សុខភាពណាចាដូច្នេះយើងបានជំរុញឲ្យគាត់ពិសារបន្លែពិសារផលិតផលដែលផលិតឡើងដោយធម្មជាតិចាចាកុំឲ្យប្រើប្រាស់ជាតិគីមីច្រើនអីចឹងយើងបានបំផុសប្រជាពលរដ្ឋឲ្យយល់ដឹងពីការបរិភោគអាហារដែលនាំមកផាសុខភាពណាចាអំបញ្មិញលោកស្រីក៏បានមានប្រសាសន៍អំពីការចង់បង្កើតឲ្យមានភ្នំពេញខ្លាយទៅជាទីក្រុងបៃតងដើម្បីរក្សាបរិយាកាសតែនៅក្នុងនេះក្រសួងសុខាភិបាលមានបានធ្វើការជាមួយនឹងទីក្រុងភ្នំពេញដើម្បីពង្រីកបើឲ្យមានទីវាលពណ៌បៃតងច្រើនដែរទេចាចានៅថ្ងៃជាមួយគ្នាដែរហ្នឹងគឺយើងមានធ្វើទីវាល3ប៉ុន្តែក្រសួងបរិស្ថានហើយនឹងសាលាក្រុងភ្នំពេញហ្នឹងគឺគាត់បានរៀបចំមួយទៀតទីវាមួយដែរគឺទីវាសម្អាតទីក្រុងបានស្ដេចថាប្រកាសច្បាប់ថាអ្នកដែលចោលសម្រាមពីស្ទះនៅតាមផ្លូវឯត្រូវចាប់ផាកវិន័យចាចាគឺយើងធ្វើថ្ងៃជាមួយគ្នានឹងហើយមួយទៀតគឺយើងធ្វើបំផុសប្រជាជនឲ្យជិះកង់ធ្វើដំណើរតាមទូចក្រយានណាចាកុំឲ្យប្រើប្រាស់ម៉ូតូដើម្បីធ្វើម៉េចកុំបាត់បាត់នៅផ្សែងនៅតាមទីក្រុងនឹងចាចាចុះសម្រាប់បណ្ដាជនដែលរស់នៅតាមទីក្រុងភ្នំពេញតើពួកគាត់ចាប់ផ្ដើមយល់ច្រើនហើយឬនៅអំពីគុណប្រយោជន៍នៃការបញ្ចេញកម្លាំងកាយការធ្វើកីឡាឬលំហាត់ប្រាណនោះចាគឺយល់ដឹងច្រើនបច្ចុប្បន្នកាលនេះចាចាភាគច្រើននៅប្រជាជនយើងនៅតាមទីក្រុងមិនមែនតែទីក្រុងភ្នំពេញគ្រប់ទីក្រុងទាំងអស់គឺមានកន្លែងសួនច្បារហើយល្ងាចគេនាំគ្នាហាត់ប្រាណយ៉ាគេយល់ដឹងច្រើនក្នុងការ
ធ្វើកាយវិបកម្មនេះដើម្បីកាត់បន្ថយនៅជំងឺផ្សេងផ្សេងហ្នឹងចាចាអរគុណលោកស្រីសូមបញ្ជាក់ថាលោកស្រីប្រាក់ពិសិដ្ឋរាំងស្រីគឺជាប្រធាននាយកដ្ឋានការពារសុខភាពនៃក្រសួងសុខាភិបាល